ទូរទស្សនិកជនជាទីគោរពធនាគារអភិវឌ្ឍជនបទនិងកសិកម្មបន្តផ្សព្វផ្សាយលទ្ធភាពឥណទានដល់កសិករនៅខេត្តស្វាយរៀងបាក់សិក្ខាសាលាផ្សព្វផ្សាយស្ដីពីលទ្ធភាពឥណទានដល់កសិករចិញ្ចឹមត្រីមាន់ទានិងបន្លែក្រុមសិប្បកម្មសហគ្រាសធុនតូចនិងមធ្យមក្នុងវិស័យកែច្នៃផលិតផលកសិកម្មវិស័យកសិកម្មនិងសហគមន៍កសិកម្មដែលប្រជាពលរដ្ឋចូលរួមជាង200នាក់មកពីតាមបណ្ដាស្រុកនានាជុំវិញខេត្តក្នុងការផ្សព្វផ្សាយស្ដីពីលទ្ធភាពឥណទានដល់កសិករមានការចូលរួមពីលោកសេងសៃឡាអភិបាលរងខេត្តស្វាយរៀងតំណាងឯកឧត្តមម៉ែនវិបុលអភិបាលខេត្តលោកកៅថាចអគ្គនាយកនៃធនាគារអភិវឌ្ឍជនបទនិងកសិកម្មនិងសហការីបានបន្តចុះផ្សព្វផ្សាយគោលការណ៍ឥណទាននិងនីតិវិធីទទួលបានឥណទានក្រោមគម្រោងហិរញ្ញប្បទានពិសេសរបស់រាជរដ្ឋាភិបាលចំនួន50លានដុល្លារអាមេរិកជូនដល់បងប្អូនប្រជាសហគមន៍ចិញ្ចឹមសត្វចិញ្ចឹមត្រីដាំដុះបន្លែផ្លែឈើនិងក្រុមសិប្បកម្មសហគ្រាសធុនតូចនិងមធ្យមក្នុងវិស័យផលិតផលកសិកម្មវិស័យកសិឧស្សាហកម្មនិងវិស័យកសិកម្មដើម្បីឲ្យមានលទ្ធភាពពង្រីកអាជីវកម្មនិងធ្វើឲ្យប្រសើរឡើងនៅខ្សែច្រវាក់ផលិតកម្មរបស់ខ្លួនក្នុងគោលដៅបង្កើតការងារបន្ថែមពង្រឹងភាពប្រកួតប្រជែងនិងពង្រីកមូលដ្ឋានផលិតក្នុងស្រុកសម្រាប់ជំរុញទាំងការនាំចេញនិងកាត់បន្ថយការនាំចូលពីក្រៅប្រទេសជាមួយគ្នានោះដែរលោកអគ្គនាយកក៏បានធ្វើការណែនាំនិងផ្សព្វផ្សាយជូនដល់កសិករជាច្រើនអ្នកនៅខេត្តស្វាយរៀងដើម្បីទទួលយកបទពិសោធន៍ក៏ដូចជាបច្ចេកទេសពីខាងធនាគារអភិវឌ្ឍជនបទនិងកសិកម្មបើបងប្អូនកសិកម្មក្នុងខេត្តនេះមានចំណាប់អារម្មណ៍ចំពោះអនុទានរបស់យើងសូមមេត្តាដាក់ពាក្យស្នើសុំដោយភ្ជាប់ជាមួយនៅបានកម្មសិទ្ធិដើម្បីទទួលបានកម្ចីប្រមាណជាង 70% នៃតម្លៃដីសូមជម្រាបជូនថាគម្រោងហិរញ្ញប្បទានពិសេសរបស់រាជរដ្ឋាភិបាលចំនួន50លានដុល្លារអាមេរិកគឺជំរុញឲ្យប្រជាកសិករយើងប្រឹងប្រែងផលិតបន្លែផ្លែឈើលុបបំបាត់ការនាំចូលពីប្រទេសជិតខាងគត់គង់ក្នុងស្រុកគ្រប់គ្រាន់ហើយយើងអាចធ្វើការនាំចេញបន្តទៀតព្រោះការគត់គង់គ្មានចីរភាពដាំបាន7ថ្ងៃជាងកន្លះខែក្រោយមិនមានផលចូលទីផ្សារទៅទៀតលោកលោកស្រីប្រិមត្តទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកទើបបានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះវគ្គក្រោយលោកអ្នកនឹងបានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះយើងខ្ញុំទាំងពីរនាក់ព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា